ស្ដីអ្នកទាំងអស់គ្នាជួបគ្នាថ្មីម្ដងទៀតជាមួយ Simple Tutorial បាទថ្ងៃនេះយើងសូមបង្ហាញនៅគន្លឹះតូចមួយគឺចង់បង្ហាញអំពី AssistiveTouch គឺអាគ្រាប់ប៊ូតុងមួយដែលយើងអាចប្រើចំនួនឲ្យហូបប៊ូតុងឬក៏ប៊ូតុងផ្សេងទៀតបានបាទចង់ដឹងថាដាក់ធ្វើយ៉ាងណាសូមតាមអ្នកទាំងអស់គ្នាដូចតទៅបាទជាដំបូងគឺចូលទៅកាន់ setting បាទ setting ហើយបាទបន្តមកគឺសូមចូលទៅកាន់ accessibility ហើយបាទបន្តមកទៀតសូមចូលទៅកាន់ touch ហើយបន្តមក AssistiveTouch នេះសូមចុចលើពាក្យ on នេះប៊ូតុងនេះគឺចាញ់មកហើយគឺនេះប៊ូតុងនេះឯងគេហៅថា AssistiveTouch បាទហើយប៊ូតុងនេះគឺវាមានអត្ថប្រយោជន៍ជាច្រើនដូចជាវាអាចប្រើជំនួសនៅ home screen នេះគឺ home screen អូខេចុចមក home គឺវា home មកហើយនេះបាទហើយវាមានដូចជាប្រើសម្រាប់ screenshot នៅពេលចុច screenshot នេះចាញ់ screenshot បាទហើយវាមាន control center ជាដើមដូចជាចុចលើ control center មកគឺវានឹងលោតបង្ហាញនៅ control center ហើយវាក៏អាចនៅប្រើនៅលក្ខណៈផ្សេងៗទៀតជាច្រើនដូចជាចូលទៅកាន់ device ជាដើមដូចជា lock screen ដូចជា volume up down up ដូចជា mood ជាដើមអូខេ unmute more screenshot shake ឬមួយក៏reachability restart អីជាដើមគឺគេប្រើវាគឺដើម្បីជំនួស home ប៊ូតុងហើយនិងប៊ូតុងផ្សេងទៀតដូចជាប៊ូតុង volume ហើយនិងប៊ូតុងបិទបើកអីជាដើមគឺវាពិតជាមានសារៈសំខាន់ខ្លាំងណាស់ចំពោះទូរស័ព្ទដែលមាន home ប៊ូតុងឬក៏ប៊ូតុងផ្សេងទៀតបាទហើយដើម្បីបិទវាគឺចូលទៅកាន់កន្លែងដដែលហ្នឹងបន្ទាប់មកសូមចុចកន្លែងនេះទៅជា off វិញទៅគឺវានឹងបិទបាត់តែម្ដងបាទមកវិញបាទការបង្ហាញ AssistiveTouch ក៏មានតែប៉ុណ្្នឹងដែរសូមអរគុណអ្នកទាំងអស់គ្នាដែលចំណាយពេលវេលាក្នុងការតាមដានបើមានចម្ងល់អីសូម comment នៅខាងក្រោម description បាទសូមអរគុណសូមជម្រាបលា